វីដេអូសង្ខេបសកម្មភាពការងាររបស់អាដាមរដ្ឋមន្ត្រីហេងសួរនិងថ្នាក់ដឹកនាំក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែសីហាឆ្នាំ2026នាព្រឹកថ្ងៃច័ន្ទទី3ខែសីហាអាដាមរដ្ឋមន្ត្រីហេងសួរនិងថ្នាក់ដឹកនាំក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខនិងទទួលទានអាហារថ្ងៃត្រង់ជាមួយបងប្អូនកម្មករនិយោជិតនៅរោងចក្រ Toyota Suiso Manufacturing Cambodia ស្ថិតក្នុងតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញអាដាមរដ្ឋមន្ត្រីបានបង្ហាញនូវក្តីរីករាយយ៉ាងក្រៃលែងដែលបងប្អូនកម្មករនិយោជិតនៅទីនេះភាគច្រើនបានបញ្ចប់ការសិក្សាពីគ្រឹះស្ថាន TVET ដែលជាទីមោទនភាពសម្រាប់ពួកគេផ្ទាល់និងសម្រាប់ TVET ក៏ដូចជាសម្រាប់ប្រទេសជាតិផងដែរចំពោះការផ្គុំនិងដំឡើងរថយន្តដោយកូនខ្មែរព្រោះថារថយន្ត Toyota ជាម៉ាកគុណភាពនិងពេញនិយមប្រើប្រាស់នៅកម្ពុជាអាដាមបានលើកទឹកចិត្តឲ្យកម្មករនិយោជិតបន្តឆ្លៀតពេលពីការងារចុះឈ្មោះរៀនជំនាញវិជ្ជាជីវៈកម្រិតខ្ពស់បន្ថែមទៀតនៅគ្រឹះស្ថាន TVET និងបានផ្ដាំផ្ញើឲ្យបន្តយកចិត្តទុកដាក់បំពេញការងារលើកកម្ពស់ជំនាញវិជ្ជាជីវៈនិងរួមគ្នាថែរក្សាសុខដុមរមនាក្នុងទំនាក់ទំនងវិជ្ជាជីវៈដើម្បីបង្កើនផលិតភាពការងាររួមចំណែកដល់ការអភិវឌ្ឍរោងចក្រក៏ដូចជាសេដ្ឋកិច្ចជាតិអាដាមរដ្ឋមន្ត្រីក៏បានវិតម្លៃខ្ពស់ចំពោះម្ចាស់រោងចក្រដែលបានផ្ដល់ឱកាសការងារនិងអនុវត្តប្រកបដោយអនុលោមភាពតាមច្បាប់ស្តីពីការងារបានយ៉ាងល្អប្រសើរក៏ដូចជាផ្ដល់អត្ថប្រយោជន៍នានាជូនដល់បងប្អូនកម្មករនិយោជិតហើយរោងចក្រនេះមានប្រព័ន្ធគ្រប់គ្រងដោយបច្ចេកវិទ្យានិងកន្លែងធ្វើការប្រកបដោយផាសុកភាពក្រសួងនឹងបន្តកិច្ចសហការជាមួយក្រុមហ៊ុនដើម្បីផ្ដល់ឱកាសទទួលបានការបណ្ដុះបណ្ដាលនិងប្រាក់ចំណូលកាន់តែប្រសើរបន្ថែមទៀតនាព្រឹកថ្ងៃទី4ខែសីហាអាដាមរដ្ឋមន្ត្រីហេងសួរបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំពិនិត្យរបាយការណ៍ការងារប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សប្រចាំឆមាសទី1និងលើកទិសដៅការងារឆមាសទី2ឆ្នាំ2026ដែលប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់អាដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅក្រសួងមហាផ្ទៃនាព្រឹកថ្ងៃពុធទី5ខែសីហាអាដាមរដ្ឋមន្ត្រីហេងសួរបានអញ្ជើញពិសាអាហារការងារជាមួយលោកសាស្ត្រាចារ្យ Chandre Mugan Thangavelu ប្រធានវិទ្យាស្ថាន Jeffrey Cheese Institute for Southeast Asia នៃសាកលវិទ្យាល័យ Sunway ប្រទេសម៉ាឡេស៊ីដើម្បីផ្លាស់ប្តូរទស្សនៈលើនិន្នាការសេដ្ឋកិច្ចទីផ្សារការងារក្នុងតំបន់ការស្រាវជ្រាវការអភិវឌ្ឍធនធានមនុស្សនិងការរៀបចំគោលនយោបាយផ្អែកលើទិន្នន័យនិងភស្តុតាងដែលគាំទ្រដល់ការអភិវឌ្ឍទីផ្សារការងារនិងការលើកកម្ពស់ភាពប្រកួតប្រជែងរបស់កម្ពុជាក្នុងបរិបទសមាហរណកម្មសេដ្ឋកិច្ចតំបន់នាព្រឹកថ្ងៃដដែលអាដាមរដ្ឋមន្ត្រីហេងសួរបានអញ្ជើញជាអធិបតីក្នុងពិធីបើកសិក្ខាសាលាស្តីពីបច្ចុប្បន្នភាពទីផ្សារការងារកម្ពុជាឆ្នាំ2026នៅសន្តាគារ Fairfield by Marriott ភ្នំពេញដើម្បីផ្សព្វផ្សាយរបាយការណ៍ស្រាវជ្រាវសំខាន់ៗចំនួន3របស់ក្រសួងផ្ដល់ព័ត៌មានបច្ចុប្បន្ននិងការវិភាគស៊ីជម្រៅពីស្ថានភាពទីផ្សារការងារតម្រូវការកម្លាំងពលកម្មនិងនិន្នាការនៃការផ្លាស់ប្តូររចនាសម្ព័ន្ធទីផ្សារការងារកម្ពុជាក្នុងឆ្នាំ2026ព្រមទាំងបង្កើតវេទិកាពិភាក្សាពីវឌ្ឍនភាពបញ្ហាប្រឈមនិងប្រមូលធាតុចូលក្នុងការរៀបចំនិងតម្រង់ទិសគោលនយោបាយជាតិអាដាមរដ្ឋមន្ត្រីមានប្រសាសន៍ថាការផ្សព្វផ្សាយរបាយការណ៍បច្ចុប្បន្នភាពទីផ្សារការងារកម្ពុជាឆ្នាំ2026គោលនយោបាយសង្ខេបស្តីពីផលប៉ះពាល់នៃការចាក់ចេញរបស់កម្ពុជាពីឋានៈក្រុមប្រទេសអភិវឌ្ឍន៍តិចតួចទៅលើការងារនិងសេដ្ឋកិច្ចសង្គមនិងឯកសារទស្សនវិស័យមុខរបរនិងការងារឆមាសទី2ឆ្នាំ2026គឺពិតជាមានសារៈសំខាន់និងចំពេលវេលាដែលអាចធ្វើឲ្យអ្នកធ្វើគោលនយោបាយនិងសាធារណជនបានយល់ដឹងពីរចនាសម្ព័ន្ធនៃសេដ្ឋកិច្ចនិងទីផ្សារការងារក៏ដូចជាវិស័យសំខាន់ៗដែលស្រូបយកកម្លាំងពលកម្មនិងព្យាករណ៍តម្រូវការការងារនាពេលអនាគតនាព្រឹកថ្ងៃដដែលនោះអាដាមសេងសក្តារដ្ឋលេខាធិការបានអញ្ជើញដឹកនាំកិច្ចប្រជុំគណៈកម្មការប្រឹក្សាយោបល់ក្នុងការអនុវត្តកម្មវិធីសិទ្ធិជនទេសន្តរប្រវេសន៍ការងារនេសាទនៅអាស៊ីអាគ្នេយ៍ស្ដីពីការធ្វើទេសន្តរប្រវេសន៍ការងារដោយសុវត្ថិភាពសម្រាប់ការងារសមរម្យនិងសេដ្ឋកិច្ចពណ៌ខៀវនៅសន្តាគារកម្ពុជាយ៉ាណាកិច្ចប្រជុំគណៈកម្មការប្រឹក្សាយោបល់ក្នុងការអនុវត្តកម្មវិធីសិទ្ធិជនទេសន្តរប្រវេសន៍ការងារនេសាទនៅអាស៊ីអាគ្នេយ៍នេះមានគោលបំណងសំខាន់គឺដើម្បីពិនិត្យលើវឌ្ឍនភាពដែលបានសម្រេចដោយគម្រោងសិទ្ធិជនទេសន្តរប្រវេសន៍ការងារនេសាទនៅអាស៊ីអាគ្នេយ៍ក្នុងអំឡុងឆ្នាំ2025-2026ពិនិត្យពិភាក្សានិងផ្ដល់ការយល់ព្រមលើសេចក្តីព្រាងផែនការការងារសម្រាប់ឆ្នាំ2026-2027
នឹងចែករំលែកមេរៀនដែលទទួលបានពីការអនុវត្តគម្រោងសិទ្ធិជនទេសន្តរប្រវេសន៍ការងារនេសាទក្នុងចំណោមភាគីពាក់ព័ន្ធសំខាន់ៗនាព្រឹកថ្ងៃប្រហ័សទី6 ខែសីហាឯកឧត្តមរដ្ឋមន្ត្រីហេងសួរបានអញ្ជើញជាភ្ញៀវកិត្តិយសក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតជ័យលាភីថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់ចំនួន4001អង្គនាក់និងសម្ពោធអគារសិក្សាចំណតនិងការិយាល័យកម្ពស់6ជាន់នៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលបានប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនាព្រឹកថ្ងៃដដែលលោកជំទាវសុរដ្ឋវីរដ្ឋលេខាធិការបានអញ្ជើញជាអធិបតីក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាលរយៈពេល2ថ្ងៃស្ដីពីកាតព្វកិច្ចរបស់នាយកជក់ក្នុងការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងវិស័យការងារនៅក្នុងសិប្បកម្មផលិតឥដ្ឋក្បឿងដល់ម្ចាស់សិប្បកម្មផលិតឥដ្ឋក្បឿងទូទាំងរាជធានីខេត្តនៅវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេស NTTI ដើម្បីលើកកម្ពស់ការយល់ដឹងដល់ម្ចាស់សិប្បកម្មផលិតឥដ្ឋក្បឿងក្នុងការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធនឹងវិស័យការងារនិងសន្តិសុខសង្គមដែលផ្ដោតសំខាន់លើលក្ខខណ្ឌទូទៅនៃការងារលក្ខខណ្ឌសុវត្ថិភាពនិងសុខភាពការងាររបបសន្តិសុខសង្គមជាពិសេសសម្ដៅបង្ការនិងទប់ស្កាត់ការប្រើប្រាស់ពលកម្មកុមារនៅតាមសិប្បកម្មផលិតឥដ្ឋក្បឿងលោកជំទាវរដ្ឋលេខាធិការបានគូបញ្ជាក់ថាពលកម្មកុមារគឺជាកិច្ចការអាទិភាពមួយដែលរាជរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់ក្នុងការលុបបំបាត់ក្នុងនោះការផ្ដល់កិច្ចការពារនិងការអភិវឌ្ឍកុមារគឺជាភារកិច្ចដ៏សំខាន់មួយដែលតម្រូវឲ្យមានការអនុវត្តបែបពហុវិស័យបញ្ចូលគ្នានាព្រឹកថ្ងៃសុក្រទី7 ខែសីហាឯកឧត្តមរដ្ឋមន្ត្រីហេងសួរបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសចូលកាន់មុខតំណែងឯកឧត្តមចិនដារ៉ាជានាយកវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសហៅកាត់ថា NTTI និងឯកឧត្តមតាន់កុសលនាយកវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជាហៅកាត់ថា NPIC ឯកឧត្តមរដ្ឋមន្ត្រីបានណែនាំនិងផ្ដាំផ្ញើដល់នាយកថ្មីនៃវិទ្យាស្ថានទាំងពីរឲ្យបន្តដឹកនាំគ្រប់គ្រងវិទ្យាស្ថានឈរលើស្មារតីសាមគ្គីឯកភាពផ្ទៃក្នុងមានតម្លាភាពគណនេយ្យភាពរក្សាចាស់បង្កើនថ្មីនិងដាក់ចេញនៅវិធានការកំណែទម្រង់សម្ដៅធ្វើឲ្យកាន់តែមានប្រសិទ្ធភាពនិងគុណភាពនៃការបណ្ដុះបណ្ដាលជាពិសេសការពង្រឹងសមត្ថភាពគ្រូទំនើបកម្មទាំងឧបករណ៍សម្ភារៈនិងកម្មវិធីសិក្សាទាំងជំនាញទន់និងជំនាញរឹងឲ្យឆ្លើយតបបានតាមការវិវត្តរីកចម្រើននៃឧស្សាហកម្មនិងបច្ចេកវិទ្យាព្រមទាំងពង្រឹងការគ្រប់គ្រងទាំងវិន័យការងារនិងក្រមសីលធម៌វិជ្ជាជីវៈឯកឧត្តមក៏បានណែនាំឲ្យពង្រឹងកិច្ចសហការជាមួយវិស័យឯកជននិងដៃគូជាតិអន្តរជាតិលើកកម្ពស់ការវឹកវើកូនជាងការធ្វើតេស្តទទួលស្គាល់ជំនាញពីមុនការបង្កើននិងផ្លាស់ប្ដូរជំនាញព្រមទាំងការស្រាវជ្រាវនិងនវានុវត្តន៍ជាពិសេសផ្សព្វផ្សាយពីវិស័យ TVET តាមរយៈការពង្រឹងកិច្ចសហការជាមួយក្រុមហ៊ុនធំៗតំបន់សេដ្ឋកិច្ចពិសេសនិងអាជ្ញាធរមូលដ្ឋានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្តពង្រីកការផ្សព្វផ្សាយឱកាសការងារក្នុងស្រុកតាមរយៈការរៀបចំវេទិកាការងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅបរិវេណសាលាឃុំត្រពាំងប្រាសាទស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យនាព្រឹកថ្ងៃសុក្រទី7 ខែសីហាឆ្នាំ2026ដោយនាំយកឱកាសការងារចំនួន1300កន្លែងពីសហគ្រាសក្រុមហ៊ុននិងរោងចក្រធំៗមកផ្ដល់ជូនប្រជាពលរដ្ឋអតីតពលករត្រឡប់មកពីប្រទេសថៃនិងយុវជនជាង600នាក់ដើម្បីជំរុញការងារក្នុងស្រុកពង្រឹងការយល់ដឹងអំពីសន្តិសុខសង្គមនិងផ្សព្វផ្សាយឱកាសបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈឯកឧត្តមសានកំហុងអនុរដ្ឋលេខាធិការបានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋឲ្យចាប់យកឱកាសការងារក្នុងស្រុកគណៈបច្ចុប្បន្នមានតម្រូវការកម្លាំងពលកម្មជាង 90000 កន្លែងនៅតាមបណ្ដាសហគ្រាសក្រុមហ៊ុននិងរោងចក្រធំៗនិងតំបន់សេដ្ឋកិច្ចពិសេសទូទាំងប្រទេសឯកឧត្តមក៏បានក្រើនរំលឹកដល់ប្រជាពលរដ្ឋឲ្យជៀសវាងការធ្វើចំណាកស្រុកខុសច្បាប់ដែលអាចប្រឈមនឹងការកេងប្រវ័ញ្ចនិងខ្វះការការពារតាមផ្លូវច្បាប់នាព្រឹកថ្ងៃសៅរ៍ទី8 ខែសីហាក្រសួងបន្តនាំយកឱកាសការងារក្នុងស្រុកទៅដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដោយនាំយកឱកាសការងារចំនួន1300កន្លែងពីសហគ្រាសក្រុមហ៊ុននិងរោងចក្រធំៗមកផ្ដល់ជូនប្រជាពលរដ្ឋអតីតពលករដែលត្រឡប់មកពីប្រទេសថៃនិងយុវជនជាង700នាក់តាមរយៈវេទិកាការងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលរៀបចំឡើងនៅបរិវេណសាលាស្រុកអន្លង់វែងខេត្តឧត្តរមានជ័យឯកឧត្តមសានកំហុងអនុរដ្ឋលេខាធិការបានលើកទឹកចិត្តដល់យុវជននិងប្រជាពលរដ្ឋឲ្យចូលរួមសិក្សាជំនាញបច្ចេកទេសនិងវិជ្ជាជីវៈតាមរយៈកម្មវិធី TVET 1.5 នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តឧត្តរមានជ័យកម្មវិធីនេះដល់ការបណ្ដុះបណ្ដាលដោយឥតគិតថ្លៃ
ព្រមទាំងប្រាក់ឧបត្ថម្ភប្រចាំខែហើយមានមុខជំនាញជាច្រើនស្របតាមតម្រូវការទីផ្សារការងាររួមទាំងវគ្គបណ្ដុះបណ្ដាលជំនាញរយៈពេលខ្លីនិងការធ្វើតេស្តទទួលស្គាល់ជំនាញពីមុនហៅកាត់ថា OPL លើវិស័យសំណង់ចំនួន8មុខដើម្បីបង្កើនឱកាសទទួលបានការងារនិងប្រាក់ឈ្នួលកាន់តែប្រសើរនាព្រឹកថ្ងៃអាទិត្យទី9ខែសីហាអាដាមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ចាមនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកំពង់សៀមព្រមទាំងលោកជំទាវរួមជាមួយសមាជិកក្រុមការងាររាជរដ្ឋាភិបាលនិងគណៈអភិបាលស្រុកកំពង់សៀមបាននាំយកទានព្រះវស្សានិងទេយ្យទានប្រគេនព្រះសង្ឃចំនួន50អង្គជូនយាយជីតាជីចំនួន140នាក់និងអាចារ្យចំនួន10នាក់នៅវត្តសវណ្ណគិរីរតនៈភ្នំប្រុសពិធីបុណ្យចូលព្រះវស្សាគឺជាពិធីបុណ្យមួយដ៏មានសារៈសំខាន់ក្នុងព្រះពុទ្ធសាសនានិងជាពេលវេលាដ៏សំខាន់សម្រាប់ភិក្ខុសង្ឃនិងសាមណេរបានរៀនធម៌និងវិន័យយ៉ាងខ្ជាប់ខ្ជួនតាមពុទ្ធឱវាទពុទ្ធបរិស័ទតែងនាំគ្នាប្រារព្ធពិធីបុណ្យនេះដោយនាំយកទានព្រះវស្សានិងទេយ្យទានចាំបាច់ផ្សេងៗទៅប្រគេនព្រះសង្ឃតាមលទ្ធភាពនិងសទ្ធាជ្រះថ្លារៀងៗខ្លួននាថ្ងៃដដែលនោះអាដាមហេងស៊ូអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ចាមប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកកំពង់សៀមនិងជាប្រធានកិត្តិយសគណៈកម្មាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាស្រុកកំពង់សៀមបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសសមាជិកគណៈកម្មាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាស្រុកកំពង់សៀមខេត្តកំពង់ចាមនិងសាលាស្រុកកំពង់សៀមអាដាមបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាគ្រប់អាណត្តិមិនដែលបោះបង់ឬបំភ្លេចចោលគុណបំណាច់របស់អតីតយុទ្ធជននិងនិវត្តជនឡើយក្រុមការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានដាក់ចេញនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលផ្ដោតការយកចិត្តទុកដាក់លើការលើកកម្ពស់ជីវភាពនិងសុខុមាលភាពអតីតយុទ្ធជននិងនិវត្តជនបាត់បង់សមត្ថភាពការងារនិងជនមានពិការភាពរាជរដ្ឋាភិបាលក៏បានកសាងតំបន់ប្រវត្តិសាស្ត្រយោធាវិមានរំលឹកគុណនិងស្ដុកអនុស្សាវរីយ៍ដើម្បីរក្សាទុកជានិមិត្តរូបនៃការដឹងគុណនិងជាមេរៀនសម្រាប់កូនចៅជំនាន់ក្រោយឲ្យចងចាំគោរពនិងស្គាល់គុណបំណាច់ដែលបានលះបង់ដើម្បីជាតិមាតុភូមិ